នាងខ្ញុំសានតឡាសូមគោរពក្រាបថ្វាយបង្គំព្រះធារាអនុត្រកបងជាគ្រប់ស្ការៈនិងសូមគោរពជំរាបសួរអស់លោកនាងមកធ្វើការទស្សនាកម្មវិធីកសិកម្មវៃឆ្លាតរបស់ទូរទស្សន៍អនឡាញផ្កាឈូកសម្រាប់ថ្ងៃនេះយើងនឹងនាំអស់លោកនាងមកធ្វើការទស្សនាអំពីវីដេអូមួយដែលនិយាយអំពីអត្ថប្រយោជន៍នៃការដាំដំណាំនៅក្នុងផ្ទះសំណាញ់ចង់ជ្រាបថាតើផ្ទះសំណាញ់ផ្ដល់អត្ថប្រយោជន៍ដល់ប្រជាកសិករក្នុងការដាំដំណាំយ៉ាងមិនខ្លះនោះសូមនិមន្តទៅនឹងទស្សនាដូចតទៅដាំនៅក្រៅវាមានសត្វច្រើនហើយធ្វើទៅវាភ្លៀងខ្លាំងក៏មិនល្អហើយក្តៅខ្លាំងក៏មិនល្អអញ្ចឹងមានការលំបាកបានផលតិចជាងនៅក្នុងផ្ទះសំណាញ់ផ្ទះសំណាញ់វាមានដូចថាយើងមានការរបស់ការពារយើងធ្វើដាំបានល្អល្អមកយើងអត់មានពិបាកនឹងភ័យថាសត្វចូលសត្វអីទេយោងតាមសិភៅណែនាំស្ដីពីការដាំបន្លែក្នុងផ្ទះសំណាញ់របស់គម្រោងឆែនរបស់ស្វីសហការជាមួយក្រសួងកសិកម្មបានបង្ហាញថាការដាំបន្លែក្នុងផ្ទះសំណាញ់គឺពិតជាមានអត្ថប្រយោជន៍ច្រើនសម្រាប់ប្រជាកសិករកសិករដែលដាំបន្លែក្នុងផ្ទះសំណាញ់មានភាពងាយស្រួលក្នុងការមើលថែដំណាំជាផុតពីការបំផ្លាញរបស់សត្វល្អិតគ្រប់ប្រភេទដំណាំដុះលូតលាស់បានល្អទទួលបានកម្ដៅគ្រប់គ្រាន់ជាដើមជាងនេះទៅទៀតកសិករក៏មានជីវភាពធូរធារជាងមុនដោយសារតែដំណាំទទួលបានទិន្នផលខ្ពស់មានសុខភាពល្អទទួលបានប្រាក់ចំណូលខ្ពស់និងអាចធ្វើការដាំដុះបានពេញមួយឆ្នាំរុណិភូមិរបស់អង្កាញ់សង្កាត់ព្រែកឯងខណ្ឌច្បារអំពើរាជធានីភ្នំពេញកសិករយឿនសឿនបានលើកឡើងថាការដាំដំណាំស្ពេកតឿនៅក្នុងផ្ទះសំណាញ់និងក្រៅផ្ទះសំណាញ់គឺមានភាពខុសគ្នាឆ្ងាយណាស់ទាំងសុខភាពនិងជីវភាពបន្លែដែលដាំនៅក្នុងផ្ទះសំណាញ់នេះអ្នកស្រីប្រមូលផលក្នុងមួយលើកបាន400គីឡូក្រាមហើយអាចលក់បានតម្លៃ3000រៀលក្នុង1គីឡូក្រាមដែលគិតជាទឹកប្រាក់បានចំនួន1លាន200000រៀលផ្ទុយមកវិញដំណាំស្ពៃតឿនេះការអ្នកស្រីដាំនៅទីវាលមិនអាចទទួលបានទិន្នផលច្រើននិងមិនអាចដាំពេញមួយឆ្នាំដូចក្នុងផ្ទះសំណាញ់នោះទេតាំងពីខ្ញុំដាំបន្លែស្រីរៀងក្នុងផ្ទះសំណាញ់ហ្នឹងមកខ្ញុំបានល្អប្រសើរជាងមុនជីវភាពខ្ញុំក៏ល្អសុខភាពខ្ញុំក៏ល្អហើយដូចថាបន្លែធ្វើបានច្រើនលើកចឹងទៅបន្លែលក់បានថ្លៃចឹងហើយខ្ញុំសងជពាក់គេអីហ្នឹងខ្ញុំសងគេរួចខ្ញុំដូចថាធូរជាងមុនកសិករយើងសឿងបានបន្ថែមថាផ្ទះសំណាញ់របស់អ្នកស្រីមានទំហំ12ម៉ែត្រគុណ24ម៉ែត្រដែលមានតម្លៃ3000ដុល្លារសហរដ្ឋអាមេរិកអ្នកស្រីថាផ្ទះសំណាញ់នេះធ្វើម្ដងអាចប្រើប្រាស់បានជាច្រើនឆ្នាំយោងតាមគេហទំព័រវិការស្ពីឌីបានបញ្ជាក់ថាផ្ទះសំណាញ់នីមួយៗមានអាយុកាលចន្លោះពី20ទៅ25ឆ្នាំក្នុងរយៈពេលនេះកសិករត្រូវធ្វើការផ្លាស់ប្ដូរស្បៃនិងផ្លាស្ទិកក្នុងចន្លោះពី3ឆ្នាំទៅ5ឆ្នាំម្ដងទៅតាមអាយុកាលនៃស្បៃនិងផ្លាស្ទិកដើម្បីធានាប្រសិទ្ធភាពក្នុងការការពារកុំឲ្យមានសត្វល្អិតចង្រៃចូលមកបំផ្លាញផលដំណាំតារាងចំណូលចំណាយចំពោះទំហំដី288មេការ៉េនៃដំណាំស្ពៃតឿរយៈពេល45ថ្ងៃចំណាយលើសម្ភារៈពេលរៀបចំដាំលើដំបូង1ចបកាប់2ចបឈូ3ម៉ាស៊ីនបូមទឹក4ធុងសម្រាប់បាញ់ថ្នាំ5គ្រោងឆ្អឹងដៃផ្ទះសំណាញ់6 3ឆ្នាំត្រូវធ្វើការផ្លាស់ប្ដូរស្បៃនិងផ្លាស្ទិកម្ដងសរុបចំណាយអស់ចំនួន221400រៀលចំណាយលើកម្លាំងពលកម្ម1ចំណាយលើកម្លាំងពលកម្មពេលឈូសឆាយដីធ្វើរង2ចំណាយលើកម្លាំងពលកម្មអំឡុងពេលស្ទូងកូនដំណាំ3ចំណាយលើកម្លាំងពលកម្មអំឡុងពេលថែទាំកូនដំណាំរហូតដល់ពេលប្រមូលផលសរុបចំណាយលើកម្លាំងពលកម្មអស់ចំនួន457500រៀលចំណាយក្នុងពេលដាំដុះរហូតដល់ពេលប្រមូលផល1គ្រាប់ពូជសរុបចំណាយក្នុងពេលដាំដុះរហូតដល់ពេលប្រមូលផលអស់ចំនួន34000រៀលចំណូលពីការលក់ក្នុងទំហំដី288មេការ៉េកសិករប្រមូលផលបាន400គីឡូក្រាមដោយក្នុង1គីឡូក្រាមមានតម្លៃ3000រៀលសរុបចំណូលពីការលក់បានចំនួន1លាន200000រៀលប្រាក់ចំណេញក្នុងការធ្វើដំណាំស្ពៃតឿរយៈពេល45ថ្ងៃកសិករអាចរកប្រាក់ចំណេញបានចន្លោះពី450000រៀលទៅ480000រៀល
ប្រសិនបើកសិករធ្វើការដាំដុះចន្លោះពី6ដងទៅ8ដងក្នុងមួយឆ្នាំកសិករអាចរកប្រាក់ចំណេញបានចន្លោះពី3លានទៅ3លាន900,000សែនរៀលលើពីនេះការធ្វើកសិកម្មដាំដំណាំស្បែកទឺកសិករមានពេលវេលាច្រើនដែលនៅសេសសល់ពីការដាំដំណាំហើយអាចយកពេលវេលាទំនេរទាំងនោះទៅប្រកបរបរបន្តបន្សំផ្សេងទៀតបានដែលអាចរកប្រាក់ចំណូលបន្ថែមលើការដាំបន្លែនេះដើម្បីផ្គត់ផ្គង់ជីវភាពក្នុងក្រុមគ្រួសារតែតន្តការដាំដុះនេះដែររដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាចដាំវិញសក្ខុនក៏បានជំរុញឲ្យប្រជាកសិករខិតខំប្រឹងប្រែងបន្ថែមទៀតលើការងារបង្កបង្កើនផលធ្វើយ៉ាងណាបង្កើនបរិមាណផលិតធានាគុណភាពដើម្បីបំពេញតម្រូវការប្រើប្រាស់នៅក្នុងស្រុកកាត់បន្ថយការនាំចូលពីក្រៅប្រទេសអាចដាំរដ្ឋមន្ត្រីបានបញ្ជាក់ថាសម្រាប់ឆ្នាំ2020ប្រទេសកម្ពុជាមានតម្រូវការបន្លែប្រមាណជា850,000តោនជាក់ស្ដែងកម្ពុជាមានសមត្ថភាពអាចផលិតបន្លែដោយខ្លួនឯងបានប្រមាណចន្លោះពី600ទៅ700,000តោនក្នុងមួយឆ្នាំដែលចំនួននេះមិនអាចផ្គត់ផ្គង់គ្រប់គ្រាន់ទៅតាមតម្រូវការប្រើប្រាស់ប្រចាំថ្ងៃបាននោះទេហើយនេះកម្ពុជាបាននាំចូលបន្លែពីក្រៅប្រទេសប្រមាណពី20ទៅ30%បន្ថែមដើម្បីបំពេញតម្រូវការក្នុងស្រុកអស់លោកនាងជាទីគោរពកម្មវិធីកសិករបីឆ្នាំប្រធានបទស្ដីអំពីសារៈប្រយោជន៍នៃការដាំដំណាំក្នុងផ្ទះសំណាញ់បានចប់តែប៉ុណ្ណេះកម្មវិធីរបស់យើងនឹងបន្តជួបអស់លោកនាងតាមពេលវេលានៅម៉ោងដដែលគណៈនេះនាងខ្ញុំក្រុមការងារសូមអរគុណសូមគ្រប់លា